បាទមានន័យថានៅក្នុងការដែលយើងចូលផ្សារក្នុងការយើងចូលផ្សារណាយើងកុំគិតតែពីចំណេញពេកយើងគិតឲ្យខាតខ្លះផងយល់អត់បានវាចិត្តរបស់យើងហ្នឹងវាទទួលយកណាហេតុអីបានជាម្នាក់ម្នាក់ពេលដែលខាតហើយមហារិចផ្លូវចិត្តនៅក្នុងវិស័យអា trade ហ្នឹងដោយសារតែម្នាក់ម្នាក់គាត់គិតតែពីចំណេញអឺមានន័យថាបើយើងចូលទីផ្សារបើសិនជាខាតខាតមួយទៅតែបើសិនជាចំណេញចំណេញ3ណាមានន័យថាម៉េចបើយើងទិញ100នេះ100ដុល្លារនេះបើសិនជាបើវាខាតឲ្យខាត3ដុល្លារ3ដុល្លារខាតទៅឲ្យទទួលយកទៅថាការវិភាគរបស់យើងវានៅខ្សោយណាបាទប៉ុន្តែនៅពេលដែលវាចំណេញចំណេញ6ដុល្លារចុះបើសិនជាយើងចូល10ដងធ្វើផែនការចូល10ដង លោកគ្រូនឹងមិន9ទេលោកគ្រូ បាទ 9ទេលោកគ្រូ អូ9 យើងយក1យក3 9 9 9 9 ចំណេញ9 បាទ9យើង9អញ្ចឹងឧទាហរណ៍ថាយើងខាត6ដងយើងចូលខុសយើងកុំថាខាតយើងចូលខុស6ដងហើយត្រូវបាន4ដងតើយើងចំណេញប៉ុន្មាន ចំណេញ3 3 12 បាទអានេះយើង12ដុល្លារហើយយើងខាត នឹង6 បាទ ចំណេញ6 បាទចំណេញ6 6 56ឯង ប៉ុន្តែគ្រូអានេះសែបលើកមុនអាហ្នឹងយើងដាក់ចន្លោះពី1%ទៅ2%ឬក៏យើងដាក់ទៅតែ1%បើសិនតាមគ្រូអញ្ចឹងបានតែគ្រូ ធំបំផុត2%ខាត ចឹងអាច2លើ3អាហ្នឹងអាស្រ័យទៅលើសមត្ថ ពី ភាព ព្រោះអញ្ចេះយើងកុំຕົកចិត្តផ្សារកុំຕົកចិត្តផ្សារផ្សារដូចមហាសមុទ្រសាគរគ្មានកោះគ្មានត្រើយសំខាន់ទូកយើងបើកនៅលើមហាសមុទ្រហ្នឹងតើយើងមានយុទ្ធការយើងបោះនៅត្រង់ណាឲ្យចំបងយល់ទេ បាទ អញ្ចឹងអាការកំណត់ចំណេញឬខាតនេះដូចយើងដាក់យុទ្ធការនៅលើមហាសមុទ្រចឹងតើផ្លូវចិត្តយើងយកខាតព្រមខាតប្រមាណព្រមចំណេញប្រមាណតែប៉ុណ្ណឹងហើយចូលទៅបោះទៅជួនកាលទៅដូចសន្ទុះត្រីដែរបងវាមិនមែនបាញ់ដាក់នុយហ្នឹងដឹងតែត្រីស៊ីរហូតណាវាអស់នុយកពឹសដែរណាហ៎មែនអត់ឥឡូវខ្ញុំសួរណាតោះតែយើងយល់អញ្ចឹងណាបានយើងទៅ trade ទៅវាកើត trade ស្ទូចត្រីមិនខុសគ្នាទេណាហើយបើយើងដាក់ទៅយើងដឹងតែចំណេញមិនមហារិចផ្លូវចិត្តមហារិចផ្លូវអារម្មណ៍អាហ្នឹងណាណាតោះនេះបងបងស្រីមិញសួរមិញ